ទៅទៅភាពនៅខាងអន្លង់វែងស្រុកអន្លង់វែងយើងមានឃើញបឹងមួយដែរគាត់ជុំវិញមានទេសភាពល្អហើយទឹកស្រះនៅទីនេះគឺជាទឹកសម្រាប់ប្រជាជនគាត់ទទួលទានសម្រាប់គាត់ប្រើប្រាស់ក្នុងជីវភាពប្រចាំថ្ងៃរបស់គាត់ នេះជាទិដ្ឋភាពរួមនៃប្រជាជននៅក្នុងតំបន់នេះមានលំនៅឋានផ្ទះឈើរមមហើយប្រក់សង្កសីហើយផ្ទះខ្លះក៏ពាសទៅដោយជញ្ជាំងឈើហើយខ្លះជញ្ជាំងសង្កសីដែរហើយគាត់ជុំវិញនៅទីនេះ ដំណាំទីនេះជាគឺជាអតីតកន្លែងដែលតាមពិតជាទីដែលសម្បូរទៅដោយព្រៃក្រាស់ក្រាស់របស់ប្រជាជនកម្ពុជាក្នុងខេត្តដុំជ័យតែនៅពេលបច្ចុប្បន្នមានព្រៃដីគម្របព្រៃទាំងនោះត្រូវបាន បាត់បង់ជាច្រើនយើងឃើញភ្នំដងរែកនោះយើងឃើញភ្នំដងរែកដែលគឺជាខណ្ឌចែករំដែនរវាងកម្ពុជានិងថៃនៅខាងនៃអ្វីដែលយើងឃើញគឺជាទឹកដីប្រជាជនកម្ពុជាបើយើងឆ្លងភ្នំនឹងទៅយើងនឹងចូលដល់ទឹកដីថៃហើយ អញ្ចឹងបើយើងមើលទៅប្រហែលជាមិនឆ្ងាយទេគិតយ៉ាងច្រើន 20 គីឡូហើយយើងនឹងទៅដល់នោះ 20 ឬក៏ 25 គីឡូហើយយើងអាចទៅដល់នោះ I can swim in. Here. The water is clean. កម្មវិធីស្វៀងអាហាររបស់សហគមន៍រ៉ុកស្រះសហគមន៍ជំរកត្រីស្រះស្រះជំរកត្រីសហគមន៍ភូមិទួលសាលាឃុំតពាំងប្រៃសុខអន្លង់វែងខេត្តបន្ទាយមានជ័យហាមចាក់ត្រីនំមិនការពារនឹងតាមពីប្រឡាយចិញ្ចូន ជាសាររបស់EU ដែលបានគាំទ្រទៅលើគម្រោងការពារស្រះនេះហើយមានជាមធ្យោបាយនៅពេលបច្ចុប្បន្នដែលគេប្រើគឺជួយជនក្នុងការដឹកជញ្ជូនកសិផលដឹកជញ្ជូនដំណាំបន្លែចម្ការនិងគ្រឿងតែខា
ឃើញមានដើមឈើមកដើមធំកំពុងដេកដួលតើ